ដូច្នេះហើយពួកគេតែងរកល្បិចគ្រប់វិធីធ្វើឲ្យខ្មែរហ្នឹងវាច្របោកច្របល់រួចវាមុននឹងវាប្រហារដល់យោធាកូនដឹងអត់ទេវប្បធម៌អក្សរសាស្ត្រនយោបាយសេដ្ឋកិច្ចចុងក្រោយបានយោធាណាកូនណាអញ្ចឹងហើយបានប្រមាណខែចុងក្រោយខ្ញុំប្រតិកម្មណាស់រឿងនយោបាយអីវប្បធម៌និងសេដ្ឋកិច្ចមកជ្រុំប្រាប់កូនរហូតកូនខឹងកូនសម្បាតែកូនអត់ដឹងថាវិធីឆ្លៀនពៀនរបស់គេដួលផ្ដួលយើងបានគឺផ្ដួលទី1វប្បធម៌វប្បធម៌អក្សរសាស្ត្រជាមួយគ្នាទេអូសាសនាប្រពៃណីហ្នឹងវាជាមួយគ្នាទេយើងនិយាយតែវប្បធម៌មួយម៉ាត់គឺបានគ្រប់ជ្រុងជ្រោយទី2មកសេដ្ឋកិច្ចទី3នយោបាយលើឆាកអន្តរជាតិឃើញសៀមខំយកនយោបាយលើឆាកអន្តរជាតិបំភ្លៃគ្រប់រឿងឯងអាហ្នឹងឯងគេហៅសង្គ្រាមព័ត៌មានសង្គ្រាមអីនយោបាយឯសៀមវាដេកគិតដូចគ្នានឹង30ខែជាងបើខ្មែរកណ្ដាលនេះចេះតែរីកចម្រើនរុងរឿងទៅថ្ងៃណាមួយ30ខែនោះធ្វើអបគមដណ្ដើមអញឈប់ចូលមួយសៀមឯងហើយសាច់ឈាមអញខ្មែរណាតែហ្នឹងហើយដែលសៀមចិញ្ចឹមចិត្តចិញ្ចឹមចិត្តងល់ក្រោយថ្ងៃ17មេសាចិញ្ចឹមខ្មែរសចិញ្ចឹមខ្មែរលោកតាសឿនសានឆ្នាំ1982ចិញ្ចឹមអីហ៊ុនស៊ុនពេជ្រនឹងខ្មែរក្រហមវាមិនមែនអត់ហេតុអត់ផលទេណាកូនត្រូវចាំណាហើយងាកមកក្នុងរងថ្ងៃដែលយើងកំពុងតែខ្វល់ខ្វាយនេះហើយមានអ្នកខ្លះបន្ទោសរដ្ឋាភិបាលវាមិនព្រមតដៃវាមិនព្រមធ្វើអាម៉េចធ្វើអាម៉េចកូនក្តៅកាហាយក្នុងចិត្តខ្លាំងណាស់កូនក្តៅកាហាយវាត្រូវហើយប៉ុន្តែខ្ញុំរៀបរាប់ប្រវត្តិសាស្ត្រមិញហ្នឹងវាជិះតែឲ្យហើយកឲ្យកូនអត់ទ្រាំកូនប្រែភាពឈឺចាប់របស់កូនទាំងអស់គ្នាហ្នឹងទៅជាប្រឹងព្រៀបប្រុងព្រៀបទប់ទល់នឹងការកម្មព័ត៌មានណាចារកម្មព័ត៌មានសៀមមិនមែនវាយតែខាងយោធាទេចារកម្មព័ត៌មានឧទាហរណ៍ទៅវាឈូសតែនេះមួយឈូសក្នុងទឹកដីវាទេអាយើងធម្មតាគ្មានសមត្ថភាពទៅដឹងថាវាឈូសស្អីឈូសស្អីទេក៏ប៉ុន្តែព័ត៌មាននឹងវាផ្ដល់ឲ្យខ្មែរមួយទៀតយកទៅផ្សាយកូននឹងអត់ឲ្យផ្សាយអត់ដាក់ចំណងជើងថ្ងៃខែអីទេផ្សាយឲ្យប្រកាសផ្សាយឲ្យសកត់អានឹងឲ្យគេហៅថាសង្គ្រាមចារកម្មព័ត៌មានកូនដឹងអត់តែហ្នឹងហើយដែលធ្វើឲ្យបែកឯកភាពជាតិពេញមកអញខឹងរដ្ឋាភិបាលណាឈូសខ្ទេចឈូសខ្ទីអាត្រេអស់អាលីងមកយើងមានសមត្ថភាពថតទាំងភ្នំទ្របឡើយទៅនិយាយមិនក៏មិនស្ដាប់ដែរដោយសារតែព័ត៌មានចារកម្មមកវាធ្វើខ្លួនវាថតខ្លួនវាវាឲ្យបណ្ដាញផ្សព្វផ្សាយមកនេះកូនត្រូវដឹងណាមិនចេះតែងាយមើលឃើញមើលឃើញទេតើកូនស្គាល់យុទ្ធសាស្ត្រដងដានបទសាស្ត្រដូច្នេះខ្ញុំដឹងថាបងប្អូនកូនចៅទាំងក្នុងនិងក្រៅប្រទេសការបារម្ភខ្លាំងជាងគេគឺរឿងសង្គ្រាមទល់ដែននេះឯងណាកូនណោះហើយដូច្នេះជាដំបូងសូមកូនចៅទាំងអស់គ្នាត្រៀមស្មារតីណាកូនណាហើយត្រៀមស្មារតីការត្រៀមស្មារតីនេះគឺកូនទាំងអស់គ្នាដែលមិនមែនជាយោធាតើត្រៀមស្មារតីយ៉ាងម៉េចទៅគឺត្រៀមស្មារតីទប់ទល់នឹងចារកម្មព័ត៌មានណាកូនណាចារកម្មព័ត៌មានហើយចុះតាហេតុអីបានជាយើងត្រៀមទប់ទល់ស្មារតីនឹងចារកម្មព័ត៌មានក៏ព្រោះតែសង្គ្រាមដែលវាកើតឡើងណាកូនណាវាវាយប្រហារគ្រប់ជ្រុងជ្រោយទាំងអស់ទាំងយោធាទាំងនយោបាយទាំងសេដ្ឋកិច្ចទាំងវប្បធម៌ដូច្នេះហេតុអីបានជាយើងប្រុងប្រៀបរឿងខាងក្រោយប្រុងប្រៀបទប់ទល់នឹងចារកម្មព័ត៌មានក៏ព្រោះតែចារកម្មព័ត៌មាននេះវាត្រជាក់ទេណាវាត្រជាក់ទេណាកូនណាប៉ុន្តែវារុញឲ្យយើងបែកឯកភាពជាតិហើយចិត្តសាស្ត្រនយោបាយរបស់សៀមកូនបាច់បីតម្លៃតាមវាថាអញចង់យកដល់នេះយកដល់នោះទេគោលដៅរបស់វាគឺបំបែកឯកភាពជាតិខ្មែរហ្នឹងឯងគ្រប់សង្គ្រាមដែលកើតឡើងមកលើប្រទេសខ្មែរដឹងអីទេកូនគោលដៅរបស់គេគឺបំបែកឯកភាពបំបែកឯកភាពជាតិហើយបង្កើតឧទាម គ្រប់សម័យកាលកូនប្រុសកូនស្រីដូច្នេះហើយកូនទាំងអស់គ្នារាល់គ្នានេះត្រូវពង្រឹងស្មារតីទប់ទល់នឹងព័ត៌មានចារកម្មចំណែកកងទ័ពកូនកូនចៅចៅយុទ្ធជនយុទ្ធនារីគឺត្រៀមស្មារតីទប់ទល់នឹងសត្រូវដោយគោរពបទបញ្ជាណាកូនណាគោរពបទបញ្ជានេះនេះជាបទពិសោធន៍នៅក្នុងធ្វើសង្គ្រាមរបស់យើងបើព្រោះតែដងដានបទសាសបានបញ្ជាក់ប្រាប់យើងហើយពីមុនដែលយើងតែងតែអត្តនោម័តនៅក្នុងការវាយប្រហារទប់ទល់នឹងសត្រូវដោយយើងមិនបានយកចិត្តទុកដាក់ពេលរឿងសច្ចានុម័តធ្វើឲ្យយើងវេទនាវេទនាអាហ្នឹងអាចេញតាមកំហឹងកំហល់ណាកូនណាធ្វើឲ្យយើងវេទនាឥឡូវយើងបកស្រាយរឿងបច្ចុប្បន្ននេះតាមការយល់ដឹងរបស់ខ្ញុំហើយនៅក្នុងនយោបាយសៀមធ្វើវាយប្រហារលើខ្មែរនេះវាមិនមែនអត់ហេតុផលនោះទេខ្ញុំនិយាយមិញហើយថាគ្រប់សង្គ្រាមមួយមួយទាំងខាងកើតទាំងខាងលិចគោលដៅចម្បងបំផុតគឺបង្កើតក្រុមឧទាមកូននឹងអត់ដើម្បីដាក់មនុស្សរបស់ខ្លួននិយមអញធ្វើការតាមអញគឺសំខាន់គឺដាក់ឧទាមហ្នឹងហើយដាក់ឧទាមតាំងពីដើមមករឿងដែលសៀមវាធ្វើយ៉ាងនេះបានដោយសារអីដោយសារតែសៀមនេះវាបានត្រួតត្រាកាន់កាប់ទឹកដីខ្មែរទាំងពលរដ្ឋទាំងទឹកដីជាង30ខេត្តទៅវាច្រើនជាង30ខេត្តហើយទាំងពលរដ្ឋទាំងទឹកដីដូច្នេះនៅក្នុងខួរក្បាលរបស់សៀមគិតថាប្រសិនណាបើរដ្ឋាភិបាលខ្មែរកណ្ដាលនេះមិននិយមវានោះហើយថ្ងៃណាមួយអូយខ្មែរកណ្ដាលវារីកចម្រើននេះតិចទៅវាយមកធ្វើនយោបាយយកខេត្តដែលអញកាត់យកពីវានោះវិញទៅដូចនេះវាដេកយល់សពឃើញអាហ្នឹងដេកយល់សពឃើញអាហ្នឹងគ្រប់នាទីទោះបីស៊ីបាយឲ្យនឹកឃើញក៏មិនឆ្ងាញ់ដែរកបោតការរបូតខេត្តមកវិញទោះបីថាវាមិនអាចរបូតទៅវាដេកយល់សពអញ្ចឹងហើយនេះហើយដែលបរទេសសងខាងតែងទាញយកឥទ្ធិពលទៅលើអ្នកដឹកនាំជាតិខ្មែរនេះមិនឲ្យឯករាជ្យទៅបានទាំងហ្នឹងហើយដែលវាចិញ្ចឹមចារកម្មធ្វើឲ្យខ្មែរកណ្ដាលនេះមិនអាចបរិសុទ្ធបានទេនេះខ្ញុំនិយាយពីជំរឿនយោបាយខាងក្នុងណាកូនណានយោបាយខាងក្នុងខ្ញុំនិយាយបានព្រោះសៀមធ្លាប់ទិញខ្ញុំហើយមិនដែលនិយាយជាសាធារណៈហើយមិនជាចង់និយាយអញ្ចឹងគឺចង់ឲ្យកូនយល់អំពីដងដាននៃប្រវត្តិសាស្ត្រហើយរឿងមួយទៀតដែលកូនត្រូវចងចាំចំនួនខ្មែរដែលកើតជាង20ឆ្នាំមកអំពីឥទ្ធិពលសច្ចានុម័តទន្ទឹមនឹងអាក្នុងអាចង់សងខាងនេះចង់ដាក់អ្នកដឹកនាំជាតិខ្មែរមួយឲ្យនិយមគេនោះគេមិនមែនមកធ្វើតែគេទេគេត្រូវគៀងកអ្នកផ្សេងទៀតដើម្បីឲ្យមកជួយគេនឹងដើម្បីបន្ទប់រដ្ឋាភិបាលខ្មែរមួយឲ្យនិយមគេហើយអាពីរហ្នឹងចំណែនគ្នារហូតអាពីរហ្នឹងនេះនិយាយត្រង់ត្រង់ប្រោយនគរណោះមិនបាច់វាចនាំកូនប្របាក់ស្ដាប់កូនមិនទាន់ទៅជាតបកូនជួយទប់ទល់នឹងអាព័ត៌មានចារកម្មនគរណាដើម្បីកុំឲ្យពលរដ្ឋរបស់យើងភិតភ័យព្រោះក្នុងពេលនេះបើកាលណាយើងផ្សាយព័ត៌មានណាមួយមិនពិតប៉ះពាល់ដល់ពលរដ្ឋយើងគិតតែភ័យទៅទៀតដូច្នេះអសន្តិសុខសង្គមវានឹងកើតមានឡើងនៅដល់ក្នុងប្រវត្តិវាអាចនិយាយដល់រឿងហ្នឹងណាកូនណាព្រោះរឿងហ្នឹងឯបច្ចុប្បន្ននេះផ្លាស់ទាំងរឿងបច្ចុប្បន្ននេះគឺសៀមត្រូវការមនុស្សណាមួយអ្នកដឹកនាំខ្មែរណាមួយនិយមគាត់ដើម្បីអីបើមិនបានអាថ្មីក៏ការពារអាចាស់ដែរ30ជាងខែទៅគឺទុកឲ្យមានលំបៅនៅក្នុងជាតិខ្មែរកុំឲ្យមានលទ្ធភាពទៅគិតគូរអីទោះបីយើងថាមិនគិតគូរអញមិនយក30ខេត្តក្នុងទៀតទេអញចង់បានតាតាមផែនពីបារាំងសៀមគូ អើយឲ្យនោះទេប៉ុន្តែវាអញ្ចឹងហើយប៉ុន្តែវាមិនមែនគិតដល់អាហ្នឹងទេក៏ព្រោះថាកាប៉ាតានីប៉ាតានីយ៉ាឡាហើយអីមួយទៀតនោះឡែករឹបយកពីម៉ាឡេមកនោះនៅលពើលពើរាល់ថ្ងៃនេះសម្បៅដែលសៀមចាប់ផ្ដើមវិបហាមកលើខ្មែរប៉ុលពតដោយគិតតែខ្លួនអញអស់ចាណាខ្លាំងណាស់អញបានរំដោះភ្នំពេញចេញពីកងទ័ពក្រីក្រប្រឆាំងចក្រពត្តិអាមេរិកឲ្យតែនិយាយឡើងប្រឆាំងចក្រពត្តិអាមេរិកទាំងបរិវាប្រឆាំងបរិបរិវាទីបំផុតអាមេរិកបញ្ជូនយន្តហោះអើយបាទយន្តហោះអា F16 មកក៏តិចតិចរោងចាក់ប្រេងកាតលើកតបពីថៃមកវាយងាប់តបយើងអស់កគុកនៅកោះតាដោយយកមាននាវាមកយីកេមួយធ្វើជានុយពេលនោះអាកូនខ្ញុំនឹកថាងាប់បាត់ហើយនៅលើកោះយន្តហោះ B52 ពីរគ្រឿងមកអូយើងធ្វើម៉េចម៉ាន់ដៅកបី10ចូលអាលងខែចែកចេញទឹក B52 B52 ហោះចងាងមកបណ្ដោយបានគាត់អត់តម្លាក់គាត់តម្លាក់តា S16 គាត់តិចរោងចាក់ប្រេងកាតឲ្យហួសទៅតម្លាក់នៅសៀមរាបទៀតងាប់កុមារអស់20ឯសៀមរាបទៀតវាអញ្ចឹងវាអញ្ចឹងតែចាក់ភាពពិតវាអញ្ចឹងបើកូនអត់បានដឹងដងដានបើថាអូអាមេរិកកាំងគេប្រជាធិបតេយ្យប៉ុណ្ណាណីគេមិនមែនគេធ្វើប្រេះប្រាស់អត់មានរឿងប្រេះប្រាស់ទេខ្ទេចមួយទៅធ្វើអីគាត់ឥឡូវអាមេរិកកាំងធ្វើដូចឆ្នាំពីមុនអញ្ចឹងពីមុនមុននឹងរុញឲ្យកើតសង្គ្រាមធំដុំផ្ដួលបដូររបបនយោបាយដើម្បីដាក់មនុស្សគាត់ណាក៏មានឱសានវាទដូចគ្នាអញ្ចឹងប៉ុន្តែខ្ញុំមិនសុំរៀបរាប់ទេព្រោះកន្លែងហ្នឹងវាពាក់ព័ន្ធច្រើនតែសនសុំឲ្យកូនចៅយល់ដឹងឥឡូវអាមេរិកកាំងហ្នឹងគាត់ទៅដាក់ច្បាប់គាត់មួយណាច្បាប់គាត់មួយអីថ្ងៃ26ដុល្លារណាកូនណោះឆ្នាំ25ទាត់ក្រហមអត់ឲ្យអាណារំលោភកិច្ចព្រមព្រៀងអីអីអីហ្នឹងទេតែកូនត្រូវចាំថាអាមេរិកកាំងធ្ងន់ចិត្តខាងណាជាងណាអាមេរិកកាំងអាចដូរសម្ដីបានភ្លាមនេះកូនដឹងអាមេរិកកាំងធ្ងន់ចិត្តខាងណាជាងខ្ញុំនិយាយមិញអញ្ចឹងហើយសង្គ្រាម5ឆ្នាំគឺយន្តហោះចេញពីអូតាប៉ាវអលោកខ្លះចេញពីកោះហ្គំប៉ុន្តែដែលខ្ញុំនៅសមរភូមិជាក់ស្ដែងណាដែលមកតម្លាក់លើក្បាលខ្ញុំរាល់ថ្ងៃគឺចេញពីអូតាប៉ាវនៃប្រទេសសៀមហ្នឹងអានិយាយជាក់ស្ដែងហ្មងបន្លោកថាចេញពីកោះហ្គំកោះអីវាអត់ទេឃើញចាចេញពីប្រទេសសៀមអាថ្ងៃហោះមកតម្លាក់គ្រាប់បែកនៅហើយព្រងចាក់ប្រេងកាតក៏ចេញពីច្រមុះកោះកូតហោះពីលើកោះកូតហ្នឹងមកហើយខ្ញុំនៅឈរមើលជាក់ស្ដែងនោះឯងគឺសៀមនឹងអាមេរិកកាំងវាស្អិតល្មួតពីគ្នាយូរហើយស្អិតល្មួតពីគ្នាយូរហើយណាកូនណាអានេះនិយាយតាមភ្នែកភ្នែកមើលឃើញមកកូនមិនចេះលឺអ្នកណាថាទេមកស្លាប់នៅលកាតងទៅត្រើតងាប់23 28គ្រួសារពុតមកព្រឹបគឺចេញពីម្លងភ្នំអរ៉ាល់មកហើយកោះហ្គំណានៅលើភ្នំអរ៉ាល់ចេញពីភ្នំខ្ជូលភ្នំអរ៉ាល់មកពីរគ្រឿងមកដល់ស្រោចដូចទឹកភ្លៀងងាប់បាទព្រឹបនឹង28គ្រួសារបវៀនគោបវៀនកបីបវៀនមនុស្សចូលគ្នាទាំងអស់ហ្នឹងអាហ្នឹងសុំជំរាបកូនកាន់តែឲ្យចាស់ច្បាស់ឡើងច្បាស់ឡើងដូច្នេះច្បាប់អាគាត់ដាក់ថ្ងៃ26ដុល្លារឆ្នាំ25នេះវាជាបន្ទាត់មួយដាក់ឲ្យយើងហ្នឹងហើយដាក់ឲ្យយើងបើយើងហ៊ានលូបបាត់ឈប់បាញ់វាគ្រប់ត្រអានោះមួយអានោះហ៊ានមកយើងនេះគឺដោយសារថាមុតសម្លាញ់ភ័ក្រតាំងពីសង្គ្រាមកូនតាន់កើតមុតភ័ក្រស្រឡាញ់គេនោះហើយមួយអតិពលឲ្យមកក្នុងពេលនេះហេតុអីពីមុនមកកូនដឹងទេនយោបាយប៉ះគ្នារវាងមហាអំណាចនិងមហាអំណាចក្នុងតំបន់អាស៊ីគ្នាអាគ្នេយ៍នេះទី1គឺមហាអំណាចចិននិងអាមេរិកកាំងប៉ះគ្នាហ្នឹងហើយតំណែងមហាអំណាចចូលរុស្ស៊ីទើបមកប៉ះនៅក្នុងឆ្នាំ 1677 77ទេដែលហក់ចូលមកក្នុងតំបន់អាស៊ីរបស់យើងនេះមហាអំណាចរុស្ស៊ីនោះដូច្នេះរាល់ថ្ងៃនេះគឺវាប៉ះគ្នាចិននិងអាមេរិកកាំងដដែលណាបើគ្រាន់តែចិនកាលនោះលោកអត់ទាន់ក្លាយទៅជាប្រទេសសេដ្ឋកិច្ចរីកចម្រើនទេភាគខាងជើងនៅមិនទាន់មានបាយហូបគ្រប់គ្រាន់ទេនេះតាមការជួបគ្នាមិនចេះឮគេថាទេណាជួបនិយាយគ្នាតែម្ដងគាត់អត់ទាន់មានអីហូបទេគាត់នៅក្រខ្លាំងណាស់ដូច្នេះគាត់អត់ទាន់មានឥទ្ធិពលអីមកធ្វើខ្លាំងមកដល់នេះទេគាត់តែបានល្មមល្មមហ្នឹងឯងមកដល់ពេលនេះមហាអំណាចចិនជាប្រទេសមហាអំណាចសេដ្ឋកិច្ចទី2លើផែនដីដូច្នេះមកបុកគ្នាហើយដល់មកបុកគ្នានៅទីតាំងដដែលកូនត្រូវចាំទីតាំងដដែលលើកមុនបុកគ្នានៅប្រទេសកម្ពុជាកម្ពុជាដើរមិនទៅជំហានបន្តិចវេទនា20ឆ្នាំផ្លាប់ពលរដ្ឋចិត្តអស់ឥឡូវនេះមកបុកគ្នានៅឆ្នាំ24 25ទៀតហើយដូចនេះវាទៀមទាកូនទាំងអស់គ្នានឹងមិនត្រូវមានផ្នត់គណិតដូចឆ្នាំ1970 71 72រហូតដល់91ទៀតទេទៅបដូរផ្នត់គណិតទាំងអស់គ្នាដោយរកជ្រុំចេញបង្គោលមួយឲ្យរឹងមាំដែលមានសក្តានុពលទប់ទល់ទាំងនយោបាយសេដ្ឋកិច្ចយោធាទៅលើថៃណាទៅលើថៃព្រោះពលពីរនឹងបុកគ្នាទៀតហើយហើយកំពុងរកល្បិចផ្ដួលគ្នាហ្នឹងហើយដូច្នេះថៃគាត់អត់ចង់ធ្វើអាហ្នឹងទេបើតាមខ្ញុំគិតតែគាត់អត់បានបង្កើតឧទាមណាមួយនៅឡើយបើគាត់បង្កើតឧទាមមួយបានដោយជោគជ័យគាត់នឹងថយដៃហើយអូយឧទាមស្អីឧទាមគឺខ្មែរកូននឹងអត់បុកគ្នាទសវត្ស70បានបង្កើតក្រុមឧទាមមួយហើយណាឧទាមខ្មែរក្រហមឧទាមខ្មែរព្រៃម៉ាគីនិងរដ្ឋាភិបាលដែលធ្វើរដ្ឋប្រហារគឺលោកសេនាប្រមុខលន់នល់ហើយទាំងអស់នេះតន់ឆ្លោះគ្នាចប់ផងមិនតន់ឆ្លោះគ្នាចប់ផងបន្តបាក់បែកឯកភាពរហូតដល់ថ្ងៃបាទក៏រហូតដល់ប៉ៅក៏ខ្ញុំឃើញហោះតែចេញពីពេលនោះមកទីណូប៉ុន្តែលោកខ្ញុំមិនថាលោកនិយាយខុសទេគាត់ថាហោះពីកោះគំកោះគំរាប់ពាន់គីឡូអូដល់ប៉ៅប្រមាណបមកបន្តិចមកដល់ខ្មែរបាត់ហើយវាចេញទៅពេលនោះតើសង្គ្រាម5ឆ្នាំនេះណាកូនណាដូច្នេះកូនត្រូវយល់អាហ្នឹងណាកូនណាស្រឡាញ់ជាតិមាតុភូមិមិនមែនចេះតែស្ដោកទៅបានទេព្រោះយើងប្រទេសយើងវាទូចអាទូចមិនសូវបានយុត្តិធម៌ទេកូនយើងធ្វើល្អមិនក៏ដោយតែវាមិនចូលចិត្តរឿងទៅឡើយដូច្នេះអសានវត្តអបន្ទាត់ក្រហមរបស់សហរដ្ឋអាមេរិកដែលវាដាក់មកលើយើងវាចិត្តធ្ងន់ធ្ងន់លើសៀមជាងហើយព្រោះសៀមបើកម្លាំងស៊ី70 70លាននិយាយជាងណាកូន70លានអ្នកចិត្តចូល80លានបើវាលក់ស្ករគ្រាប់ម្នាក់មួយគ្រាប់ក៏វាបានទៅ10 8 70លានដែរ70លានអ្នកដែរ70លានស្ករគ្រាប់ដែរតែបើលក់ឲ្យខ្មែរបាន7 7 10លានគ្រាប់ហ្នឹងអាហ្នឹងមកនិយាយពីនិយាយប្រៀបធៀបឲ្យទូចឲ្យកូនស្រួលគិតដូច្នេះអាមេរិកកាំងធ្ងន់ណាជាងគឺធ្ងន់ទៅសៀមជាងហើយដូច្នេះបើសិនគាត់និយាយធ្លូចឹងមកមិនកើតបើខ្លួនឯងជាមហាអំណាចសម្រាប់រយុទ្ធធម៌ឲ្យគេដូច្នេះត្រូវតែបង្កើតរឿងអីមួយដាក់អសានវត្តនរណាមិនឈឺចាប់ចំពោះសង្វើរបស់សៀមតែយើងមានលទ្ធភាពវាយវាបានវិញលុះត្រាតែវាចូលក្នុងទឹកដីយើងកូនគិតមើលអូយវាដើរជន់មីនในស្រុកវានោះក៏វាថាខ្មែរនោះទៅដាក់មីនវាដែរចុះសម្រំយើងបាញ់វាបដ ாய் ឲ្យវាងាប់ក្នុងទឹកដីវាតាមទឹកចិត្តយើងខឹងអាព័ត៌មានផ្សាយទៅវាមិនមែនតែសៀមទេខ្មែរយើងក៏គោកជួយបន្តថាខ្មែរបាញ់សៀមក្នុងទឹកដីសៀមកូនដឹងហើយតើរឿងអស់នេះកូនដឹងតែមិនមែនវានៅកណ្ដាលវាលឯណាបើសម័យបច្ចេកវិទ្យានេះនោះដូច្នេះពិភពលោកក៏មិនជឿ។ មិនតែសៀមផ្សាយណាខ្មែរដែរនោះហើយខ្មែរយើងនេះចាំតែបតោទេអាខ្មែរហ្នឹងបាញ់សៀមមិនងាប់ទៅនេះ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 វត្តអារាមអីហើយសៀមចេះបង្កើតអាខ្មែរខ្លួនឯងជាអ្នកបតោបានលេះហើយបានលេះជួយសៀមតែម្ដងតែនេះហើយដែលយើងពិបាកតែនេះហើយបានតែកំជារដ្ឋាភិបាលឲ្យអត់ធ្មត់ព្រោះរឿងទល់ដែនខ្ញុំមិនមែននិយាយតែនឹងតែនេះទេមិនក៏ទៅដល់ដូច្នេះយើងអត់ធ្មត់នឹងរងចាំអីនៅពេលដែលវាចូលក្នុងទឹកដីយើងដាច់ពីព្រំដែនហើយដូចភ្នំត្រាប់អញ្ចឹងភ្នំត្រាប់វាជារបស់យើងវាវាយប្រហែលថ្ងៃហេតុអីបានយើងមិនវាយតដោយសារទៅវាយវាងាប់ក្នុងទឹកដីវាយកអាចំនួនងាប់នឹងទៅប្តឹងចវាយវាដូច្នេះហើយបានយើងអត់ធ្មត់ឲ្យវាដល់មកទឹកដីយើងភ្នំត្រាប់បានយើងវាយប្រហារទៅវាឆ្អក់ប្រកាសអីកុំប្រកាសប៉ុណ្ណឹងហើយ ប៉ុណ្ណឹងហើយវាចោតថាទៅហ៊ានងាប់ទៅហ៊ានខ្មែរទៀត កូនហ្នឹងអត់ នេះហើយណានេះហើយសង្គ្រាមចិត្តសាស្ត្រនេះហើយសង្គ្រាមកាច់មូលពួកវាងាប់យកខ្មែរអត់បានទេដល់វាមកមិនបានតបនឹងងាប់ក្នុងដីខ្មែរមែនដូច្នេះវាសុកចិត្តកុហកពលរដ្ឋវានោះតើខ្មែរមកងាប់ក្នុងទឹកដីយើងហគុកក៏ដីវាផោទាំងពលរដ្ឋវាទៀតរហូតពលរដ្ឋវាដើររកខ្មោចចេចាច់ចេចាច់នេះហើយឲ្យកូនធ្វើមេរៀនហើយលើកនេះដូចគ្នាវាបានហើយយើងបាញ់សងវាទៅឲ្យវាងាប់ទៅបានងាប់កាន់ច្រើនវាចំណេញនយោបាយព្រោះអាស៊ានវាធ្វើនយោបាយមានសំណោះពលទាហានពលអីវាងាប់កាន់ច្រើនបានចំណេញនយោបាយដាក់ខ្មែរហើយចាប់ទុកឧទាមួយដូចសម័យមុនអញ្ចឹងនៅតុងទាញតុងទាញតុងទាញខ្មែរកណ្ដាលធ្វើឲ្យអត់កើតក្រ100ជាតិអាកណិតចង់រីកចម្រើនអាកំណិតជាតិនិយមចង់បានប្រមាណខេតមកវិញទោះបីយើងមិនចង់ក៏វាព្រួយបារម្ភវាអស់កង្វល់ត្រូវដឹងណាកូនណាត្រូវដឹងដូច្នេះកូនកុំជេររដ្ឋាភិបាលឯខ្ញុំមិនមែនទៅគ្រប់គ្រងរដ្ឋាភិបាលងងឹតងងល់ទេក៏ព្រោះតែដងដាននៃការធ្វើសង្គ្រាមតែបើតែខ្ញុំជាមនុស្សទូចម្នាក់នេះក៏យល់ដឹងយ៉ាងច្បាស់ដែរពីរឿងចិត្តសាស្ត្រនយោបាយនៅពេលដែលយើងឈ្នះនយោបាយណាកូនណាមិនហើយការអត់ទ្រាំវារបួសវាស្លាប់តែធ្វើម៉េចណាកូនណាដើម្បីឈ្នះជាយុទ្ធសាស្ត្របានបើកូនវាយពេលនេះវាមិនមែនឈ្នះជាយុទ្ធសាស្ត្រទេត្រង់ថ្ងៃសៀមមាន RMS 16ប្រសិនណាបើអឺអាមេរិកកាំងថាអេអាខ្មែរធ្វើខុសមែនណាដូចនេះដើម្បីវាយខ្មែរហ្នឹងកុំឲ្យវាកតេកតើដូចមុនទៀតណាណែយក B52 ទៅថែម2លាន7សែនតោនកូនភ្លេចហើយនៅ2លាន7សែនតោនទម្លាក់ក្របបែកមកលើប្រទេសខ្មែរហើយស្នាដៃរបស់អាមេរិកកាំងផ្ទាល់ណាកូនណាលើកនេះបើដើរភ្លាត់វានឹងយកប្រមាណលានតោនទៀតមកទម្លាក់សម្រាប់ពលរដ្ឋខ្មែរហើយមកដល់ពេលនេះដែលគាត់ទទួលខុសត្រូវងាប់ខ្មែរណាម្នាក់អត់អត់ទេត្រូវចាំណាកូនណានេះជារឿងពិតណារឿងពិតដូច្នេះរាល់ថ្ងៃនេះយើងចាំភ្លើងខៀវទ្រាំអត់ធ្មត់ទៅកូនកងតបខ្ញុំអាណិតកូនកូនកងតបខ្លាំងហើយខ្ញុំមិនមានឥទ្ធិពលទៅធ្វើស្អីនោះទេប៉ុន្តែគ្រាន់តែខ្ញុំចាំមើលប៉ុន្តែឥឡូវខ្ញុំឃើញរដ្ឋាភិបាលធ្វើត្រូវអាតហ្នឹងព្រោះដងដានវាពីរជាន់មកហើយណាពីរជាន់មកហើយដូច្នេះនៅពេលនេះនៅពេលដែលពិភពលោកយល់ច្បាស់ហើយថាសៀមនឹងគាត់នៅបង្កហេតុខ្លួនឯងមកលើជាតិមាតុភូមិយើងហើយនៅពេលដែលយើងតដៃសៀមនឹងងាប់ក្នុងទឹកដីយើងហើយអនុព័ន្ធយោធាទាំងឡាយដែលយើងត្រៀមចាំត្រាច់ឃើញអាសៀមនឹងវាចូលដល់ទឹកដីខ្មែរយើងហើយហើយវាងាប់យើងនឹងទទួលបានការគ្រប់គ្រងពីសហគមន៍អន្តរជាតិការទទួលគ្រប់គ្រងពីសហគមន៍អន្តរជាតិនោះហើយដែលយើងអាចប្រើកំហឹងរបស់យើងនេះ។ វាយបកទៅលើវាវិញហើយការផ្ទុះសង្គ្រាមធំពលរដ្ឋយើងជាយដែនរាប់លានអ្នកនឹងមកប្រមូលផ្ដុំគ្នា នៅខាងក្រៅឆ្ងាយពីរង្វង់ប្រយុទ្ធដូច្នេះហានិភ័យនឹងចាប់ផ្ដើមកើតហើយកាលណាមនុស្សនៅផ្ដុំគ្នាស្បៀងអាហារថ្នាំពេទ្យជំងឺអាសន្នរោគសន្តិសុខដណ្ដាប់ធ្នាប់គឺត្រូវតែកើតឡើងដូច្នេះទាមទារឲ្យសហគមន៍អន្តរជាតិជួយជួយណាអូនជួយដូចយើងមកប្រាវលើកមុននឹងមានអង្គការថាប្រជាជាតិមានជប៉ុនមានប្រទេសនានាក៏ជួយបីបាច់ថែរក្សាពលរដ្ឋរបស់យើងណានេះហើយគេហៅថាការទទួលខុសត្រូវចំពោះជោគវាសនាជាតិគឺទទួលខុសត្រូវទាំងពលរដ្ឋខ្លួនឯងណាកូនណោះកូនយល់ទេនិយាយមិនមិញហេកូនមានយល់ទេកូនហ្នឹងហើយកូនយើងអត់អាចទៅបាញ់វានៅក្នុងទឹកដីវាបានទេដំបូងខ្ញុំនិយាយថាឥឡូវដើម្បីការពារខ្លួនជាមុនយើងមិនអាចរងចាំនៅក្នុងសម្បុកដូចមេមន់ទេដើម្បីការពារពងមន់ខ្ញុំបានតែនិយាយជាមួយកងទ័ពនិយាយរួចហើយវិធីយុទ្ធសាស្ត្រអីផ្សេងផ្សេងច្បាំងប៉ុន្តែដល់ពេលបន្ទាត់ក្រហមរបស់អាមេរិកកាំងដាក់មកនេះបានយើងទឿឲ្យធ្វើម៉េចទៅដល់ត្រូវធ្វើម៉េចយើងបដូរយុទ្ធសាស្ត្រមានអត់ទ្រាំចាំឲ្យវាចូលដល់ទឹកដីយើងបើកឲ្យចូលទៀតតែឥឡូវវានៅបាញ់ពីចងាយវាបាញ់ចេញពីទឹកដីវាឥឡូវទេបើកឲ្យវាចូលទៀតចូលមកដល់ទឹកដីរបស់យើងចាំចាត់ការដូចនេះអញ្ចឹងណាកូនណាកូនសម្រិទ្ធឲ្យយល់កូនអស់គ្នាយល់ហើយអានេះជាផលលំបាករបស់យើងណាកូនប្រទេសយើងទូចកូនប្រុសកូនស្រីប្រទេសយើងទូចប្រជាជនតិចសេដ្ឋកិច្ចទន់ខ្សោយនៅជាមួយនឹងអាប្រទេសសងខាងដែលវាធំហើយគំនិតរបស់គាត់វាមិនចោលដូច្នេះយើងបើយើងប្រើកំហឹងកំហល់ដូចឆ្នាំ1970ណាកូនណាឡាហាមបុរដ្ឋស្លាប់រាប់លានរអាណាខុសត្រូវអត់មានទៀតកូនដឹងអត់ណាកូនកំសឿងណោះយល់អរគុណណាកូនដើម្បីជួយជាតិមាតុភូមិរបស់យើងកូននៅខាងក្រោយគូទប់ទល់នឹងចារកម្មព័ត៌មានណាកូនណាទប់ទល់នឹងចារកម្មព័ត៌មានឲ្យបានជាប់ផ្លែតផ្លាច់ចុចមើលអ្នកបរោះកូនចេះជាងខ្ញុំចេញមកពីប្រភពណាប្រភពតែ4 10ទេកូនប្រភពតែ4 10ទេបើកូនកុំអូគេចេះអូគេចុះកូនចុចមើលប្រភពព័ត៌មានពីបុគ្គលដែលបរោះមកណាកូនឃើញបុគ្គលណាខ្លះយ៉ាងច្រើន10អ្នកជាងទេអ្នកដែលធ្វើនយោបាយចារកម្មព័ត៌មាននោះដូច្នេះកូនទាំងអស់គ្នាណាមុននឹងឃើញព័ត៌មានមុននឹងសើចបន្តចុចផ្លាច់មើលប្រភពវាសិនតែចេញមកពីណាចំនួនដដែលទេតែកូនអត់បានឆែកមើលប្រភពព័ត៌មានហ្នឹងគឺចាញ់នយោបាយព័ត៌មានកាលណាយើងចេញទៅគឺបំបាក់ស្មារតីកងទ័ពបំបាក់ស្មារតីពលរដ្ឋហើយចាប់ផ្ដើមវាយប្រហារទៅលើរដ្ឋាភិបាលដែលជាទន្ទល់តែមួយគត់ទប់ទល់សៀមកូនមើលទាំងរាល់ថ្ងៃតើណាចន្ទល់ទប់ទល់ជាមួយសៀមអ្វីបើតែខ្មែរមានកកមានកដីប៉ុន្តែបើចន្ទល់ទប់ទល់មួយសៀមមានណាខ្លះរួចតែបាក់ចន្ទល់នេះតើវាជោគជ័យបានទៅណាណោះចំណុចចៅណោះកូនណោះអានេះរឿងមួយដែលខ្ញុំនេះអីនេះលើកឡើងនេះគឺអស់ពីពោះហើយអ្វីដែលខ្លួនឯងចេះដឹងពីមុនមកលាក់មិនដែលនិយាយគឺនិយាយមកអស់ហើយកូនណោះនិយាយមកអស់ហើយដើម្បីជួយឲ្យផ្ដល់ការយល់ដឹងទៅដល់កូនព្រោះកូនជាត្រពាំងខ្នងអស័យចៅជាត្រពាំងខ្នងអស័យរួចបើមិនផ្ដល់ឲ្យកូនចៅរួចចាស់នេះវានៅបានប្រមាណដូចជាខ្ញុំអីយប់មិញទៀតភ្លឺទៅពីឡាយនឹងទៅវិញកូនចាប់ផ្ដើមបដ ாய் ចៅច្បាច់ម៉ោង2:10មកសាទៀតចៅអត់បានដេកនិយាយក៏អត់បានដេកវាអញ្ចឹងហើយខ្ញុំដាក់ទុកធ្វើអីគឺផ្ដល់តកូនទាំងអស់គ្នានឹងឲ្យដឹងពីដងដាននៃប្រវត្តិសាស្ត្រ អើយរបស់ជាតិរបស់យើងហើយនឹងអំពីចំណុចខ្សោយរបស់ជាតិអើយរបស់ពូជសាសន៍របស់យើងមិនត្រូវមានអំនួតពេកទេទៅតែស្គាល់ខ្លួនឯងណាកូនណាអ្នកស្គាល់ខ្លួនឯងដូច្នេះខ្ញុំយល់ថាបច្ចុប្បន្នរដ្ឋាភិបាលលោកវៃឆ្លាតបើសិនបើរដ្ឋាភិបាលមុនអាមេរិកចេះខ្លាកដាស់អាមេរិកចេះខ្លាកដាស់មុននឹងទៅក្របបែក B52 2លាន7សែនតោននិយាយអីក៏មកអាមេរិកចេះខ្លាកដាស់អាមេរិកចេះខ្លាកដាស់ខ្ញុំក៏ជួយស្រែកទេមកអាមេរិកចេះខ្លាកដាស់មានក្របបែក2លាន7សែនតោនបដូរអ្នកដឹកនាំប្រទេសខ្មែរតែងាប់ទាំងងល់កាប់សម្លាប់គ្នារសម្លាប់ប្រទៅអត់ឃើញទេរាល់ថ្ងៃនៅតែឈឺចាប់ជាមួយគ្នាហ្នឹងពិសេសបងប្អូននៅในនេះសមុទ្រអូរូបមន្តជួយជាតិអត់ឃើញទេមានតែកាប់ស្លាប់អានោះទៅបដូររបបអានោះទៅនេះកូនឃើញទេជំងឺអំពីនយោបាយហ្នឹងអត់តន់ចប់ដូច្នេះសង្ឃឹមលើកូនចៅទាំងអស់គ្នានឹងឯងដែលត្រូវមានបញ្ញាញាណឲ្យខ្ពង់ខ្ពស់ឡើងកូនឈឺកូនចាប់កូនចង់ដោះស្រាយបញ្ហាសង្គមណាកូនណាគឺដាច់ខាតគ្រប់គ្រងបកនយោបាយដែលមានបញ្ជីត្រឹមត្រូវក្នុងក្រសួងមហាផ្ទៃមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ចូលរួមបោះឆ្នោតស្របតាមច្បាប់រដ្ឋធម្មនុញ្ញព្រោះយើងអត់មានពិធីអីទៅផ្សាយទៅក្រៅពីនឹងបានទេអញ្ចឹងហើយបានពីខ្ញុំនិយាយឡើងជួនកាលធ្វើឲ្យកូនស្អប់កូនខឹងគឺចង់ការពារកូនទាំងអស់គ្នានឹងទេចង់ការពារកូនទាំងអស់គ្នានឹងទេកាលណាធ្វើនយោបាយប្រឆាចពីរដ្ឋធម្មនុញ្ញវាคล้ายទៅជាខ្លែងដាច់ខ្សែមួយ ដែលវាអាចទៅជាអូទៀមបរទេសកូនដឹងហើយអត់ហើយកូនអត់ភ្លេចគិតភ្លេចគិតចុងក្រោយវាคล้ายទៅជាអីចលនានឹងវាคล้ายទៅជាស្អីវាจะคล้ายជាឧទាមណាកូនណាដូច្នេះកូនប្រុសស្រីទាំងអស់គ្នាចៅប្រុសស្រីទាំងអស់គ្នាក្នុងឧត្តមគតិរបស់ខ្ញុំតាំងពីក្មេងរហូតចំណាស់នេះអត់បានប្រែប្រួលទេអត់បានប្រែប្រួលទេហើយមិនដែលយកគំនិតបញ្ញានេះទៅបំរើដើម្បីផលប្រយោជន៍បុណ្យស័ក្តិនោះទេនៅក្នុងប្រវត្តិប៉ុន្តែពេលនេះយើងនិយាយប្រវត្តិបង្កើតយើងត្រូវនិយាយអំពីបញ្ហាប្រឈមសិនព្រោះកូនមិញសួរថាឲ្យតើធ្វើមិនទៅដើម្បីជួយជាតិមាតុភូមិកូនមិនមែនជាកងទ័ពគឺទប់ទល់ចារកម្មព័ត៌មានទប់ទល់ឲ្យបានកុំឲ្យដូចថាចាប់ផ្ដើមឃើញព័ត៌មានផ្លាច់ចុចមើលប្រភពភ្លាមណាកូនណាកូនចេះដឹងហើយតើប្រភពចេញមកពីណាប្រភពចេញមកពីណាកងទ័ពក៏ដូចគ្នាព្រោះកងអាអាវកងទ័ពអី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 ហ្នឹងគេទិញបានតើគេទិញបានណាកូនមើលប្រភពវាអត់មានច្រើនមកភពចេញក្បោកមកឲ្យអូសមើលក្បោកមកពីណាមកដូច្នេះអាកន្លែងដែលកូនជួយកងទ័ពជួយទៅត្រង់ផលប្រយោជន៍ជាតិមាតុភូមិរបស់យើងគឺរួមគ្នាធ្វើអញ្ចឹងកុំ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 បន្ថែមឲ្យវាក្តៅក្រហាយទៀតណាកូនណាហើយបញ្ហាទី2បើកូនធ្វើរួចការឧបត្ថម្ភគាំពៀកងទ័ពជាកម្លាំងចិត្តកម្លាំងកាយកម្លាំងប្រាជ្ញាកម្លាំងថវិកាទាំងនេះហើយដែលវាអាចផ្សារមនោសញ្ចេតនារវាងពលរដ្ឋទល់ដែននិងពលរដ្ឋកណ្ដាលរវាងកងទ័ពនិងពលរដ្ឋឲ្យវាคล้ายទៅជាសាច់ឈាមតែមួយណាពលរដ្ឋនិងមន្ត្រីរាជការហើយកំបាច់ព្រួយព្រោះខ្ញុំឃើញចរន្តការកាត់សាច់ស្អុយនេះវាកាត់បដើប្រើហើយប៉ុន្តែកាត់ព្រុសវាអត់រួចទេមន្ត្រីរាជការល្អល្អនឹងនៅជាមួយកូនទាំងអស់គ្នាហ្នឹងហើយប្រសិនណាបើកូនមានចំហមិនបដិបៈណាកូនណាបើវាមានចំហបដិបៈវាដូចទឹកប្រេងនៅរហូតចឹងណាកូនអញ្ចឹងហើយសូមកូនចៅប្រុសស្រីទាំងអស់គ្នាខ្ញុំអត់មានថាហេកូនឯងមិនបាច់ធ្វើនយោបាយកូនត្រូវតែធ្វើនយោបាយកូនត្រូវតែធ្វើនយោបាយព្រោះប្រទេសជាតិនីមួយៗបើអត់មានសកម្មជននយោបាយសកម្មជនសង្គមទេវាអត់រីកចម្រើនទៅរួចទេវាទៅការណាស់រឿងកូនចៅចេះធ្វើនយោបាយក៏ប៉ុន្តែបន្ទាត់ដែលកូនធ្វើនយោបាយបានគឺរដ្ឋធម្មនុញ្ញបកនយោបាយណាក៏ដោយឲ្យតែចុះបញ្ជីតាមរដ្ឋធម្មនុញ្ញកូនធ្វើទៅកូនខាតឬក៏ចំណេញវាអត់មានផលប៉ះពាល់ដល់អាវិជ្ជមានធ្ងន់ធ្ងរដល់ជាតិមាតុភូមិព្រោះវាអត់ខ្លាចទៅជាអូទៀមកើតទេកាលណាធ្លាក់មកក្នុងបន្ទាត់រដ្ឋធម្មនុញ្ញនោះណាកូនណា។ រួចបើថាអូធ្វើវាមិនល្អមិនល្អអីម៉ែតវាស់នៅកូនតានេះម៉ែតវាស់នឹងកូនកូនចេះរដ្ឋធម្មនុញ្ញកូនចេះរដ្ឋធម្មនុញ្ញការអនុវត្តគោលការណ៍រដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញរបស់យើងមហាក្សត្រជានិមិត្តរូបជានិមិត្តរូបនៃលទ្ធិប្រជាធិបតេយ្យសេរីពូបៈលោកក្រុងរាជតែលោកមិនកាន់អំណាចយើងឃើញតែនៅរដ្ឋធម្មនុញ្ញមួយដូច្នេះយើងនិយាយឲ្យលឹះនឹងវាមិនខុសដូច្នេះយើងនិយាយតែតាមអីអំណាចរបស់លោកមានបណ្ណាបណ្ណាបណ្ណាអញ្ចឹងទៅអំពីនិយាយអំពីសិទ្ធិបញ្ចេញមតិសិទ្ធិមនុស្សវាមានកិត្តក្រមមកនិយាយប៉ុណ្ណេះមកដល់គឹបគឺឈប់អត់មានតាមការនឹកឃើញព្រោះសិទ្ធិវាសិទ្ធិទាំងអស់គ្នាសិទ្ធិទាំងអស់គ្នាទាំង17លាននេះបើកូននិយាយពីចំណុចអវិជ្ជមានក្នុងនិយាយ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 ចុងក្រោយអាបកាច់អាលំបល់មីនេះមីនោះវាជាប់រឿងអាបកាច់អាលបល់ឡងទេទេវាមិនជាប់ក្នុងការសិទ្ធិរបស់កូនឆ្កឹះឆ្កៀលនោះទេហើយឆ្កឹះឆ្កៀលមិនលឺគេថាឯណាទៅមើលឃើញភាពអវិជ្ជមានសំណូមពរភាពអវិជ្ជមានសំណូមពរកុំថែមជេរនេះយើងធ្វើក៏តាមនឹងទាំងអស់តែគ្នាទៅសង្គមជាតិយើងវានឹងស្ងប់ទៅការជឿរដ្ឋធម្មនុញ្ញទាំងអស់គ្នារួមគ្នាជ្រុំជ្រែងបកនយោបាយណាមួយដែលកូនគិតថាអាចដឹកនាំជាតិបានមិនចាំបាច់ថាគណៈបកប្រជាជនទេគណៈបកណាក៏ដោយព្រោះវាជាសិទ្ធិរបស់កូនត្រូវជ្រើសរើសហើយសិទ្ធិរបស់កូនជ្រើសរើសដោយថាអញអត់ពេញចិត្តថាអញចង់ឲ្យកែតម្រង់អានេះចង់កែតម្រង់អានោះតែក្នុងរដ្ឋធម្មនុញ្ញគឺត្រូវតែផ្លាស់ប្ដូរគ្នាដឹកនាំកែអីអីទៅតាមច្បាប់ហើយតាមតាមប្រជាធិបតេយ្យសេរីភូប៉ាហើយក៏ព្រោះយើងអត់អាចធ្វើអីក្រៅពីនឹងបានទេវាធ្លាក់ចូលក្នុងអូទៀមបរទេសក្រៅពីរដ្ឋធម្មនុញ្ញគឺអត់ហក់រួចពីអាពីរសងខាងទេឲ្យតែធ្វើក្រៅរដ្ឋធម្មនុញ្ញព្រោះតែពេលហក់ក្រៅរដ្ឋធម្មនុញ្ញទៅការកម្លាំងគ្រប់គ្រងហើយទៅការកម្លាំងគ្រប់គ្រងសេដ្ឋកិច្ចយោធានយោបាយហើយដូច្នេះអ្នកណាមានលទ្ធភាពបកគលសេដ្ឋកិច្ចយោធានយោបាយឲ្យគឺអាសងខាងហ្នឹងដូនតារបស់យើងធ្វើអញ្ចឹងតើដើម្បីដោះស្រាយបញ្ហាវិបត្តិក្នុងសង្គមមានធ្វើអីមានតែធ្វើរដ្ឋប្រហារមានធ្វើអីមានតែធ្វើបដិវត្តហើយដើម្បីរដ្ឋប្រហារបានដើម្បីបដិវត្តបានទៅពឹងណាណាសៀមយួនរួចដល់ពេលឈ្នះទៅអាសៀមយួនណាដែលដាក់មនុស្សឯករាជ្យមកនៅក្នុងស្រុកខ្មែរគេដាក់មនុស្សរបស់គេហើយយ៉ាងហើយដែលយើងវាងាប់អាហ្នឹងហើយដែលវាយើងមិនងាប់អាហ្នឹងហើយបានទៀមទាឲ្យកូនប្រុសស្រីទាំងអស់គ្នាទោះតម្លៃណាក៏មកចូលរដ្ឋធម្មនុញ្ញហើយទោះតម្លៃណាកូនត្រូវតែធ្វើនយោបាយបើអត់ធ្វើនយោបាយអត់ដឹងអីសោះតែគេទាញតលិចទាញតកយូរយូរទាញដាក់ក្នុងបលែនងាប់ផ្សេងអាហ្នឹងអត់ធ្វើនយោបាយចុះខ្ញុំធ្វើតើខ្ញុំតាមគាត់នោះតើអាហ្នឹងហើយមិនមែនថាទៅនោះធ្វើនយោបាយការធ្វើនយោបាយថ្លឹងគ្រប់ស្ថានភាពទាំងអស់យកស្មារតីទទួលខុសត្រូវចំពោះមុខជាតិចំពោះមុខពលរដ្ឋតាមដានដងដានប្រវត្តិសាស្ត្រមុននឹងកើតច្បាប់រដ្ឋធម្មនុញ្ញនេះវាឆ្លងកាត់កលៈទេសៈអីខ្លះដូច្នេះបើកូនស្រឡាញ់ជាតិមាតុភូមិពិតប្រកបមិនមែនយកកំហឹងរបស់ខ្លួនឯងដែលធ្លាប់រងអំពើពុករលួយនឹងយកទៅមកដោះស្រាយបញ្ហាជាតិនោះទេ កាលណាផ្គួបមកជាមួយគ្នាក្នុងពេលនេះវាស្លាប់ជាតិណាកូនណាវាបាក់ចន្ទុលដឹកនាំជាតិនេះទៅគឺអត់អីអត់មានទេឥឡូវកូនគិតមើលបើផ្ដួលរដ្ឋាភិបាលរងៃអីផ្នែកការទូតលើអន្តរជាតិគៀងស្ដោកគៀងស្ដោកព្រោះតែពិភពលោកកំពុងតែធ្វើការជាមួយនឹងសម្ដេចហ៊ុនសែនហ្នឹងឯងមកឲ្យធ្វើម៉េចឥឡូវកំពុងធ្វើការអាមេរិកកំពុងតែសហការគ្នាធ្វើការងារជាមួយលោកសុនចន្ទថុលជាមួយសម្ដេចហ៊ុនម៉ាណែតបើសិនជាសហរដ្ឋអាមេរិកឬប្រទេសនេះមិនធ្វើការជាមួយរដ្ឋាភិបាលខ្មែរហើយធ្វើការជាមួយបកនយោបាយណាមួយអានឹងយើងចាំទៅគ្រប់តបកនយោបាយនឹងមួយទៅព្រោះសហរដ្ឋអាមេរិកពិភពលោកមកធ្វើការជាមួយនឹងបកនយោបាយមួយដើម្បីទប់ទល់សៀមអានឹងខ្ញុំហែកទីខ្ញុំចង់និយាយទេមួយខ្ញុំទៅទល់ទប់ទុំទល់មួយសៀមមួយថ្ងៃទាំងសេដ្ឋកិច្ចទាំងនយោបាយអូច្រកចេញយកស្រូវយកអង្គទៅឯនេះឯនោះក៏និយាយជាមួយនឹងរដ្ឋាភិបាលរាល់ថ្ងៃដើម្បីចិញ្ចឹមពលរដ្ឋរបស់យើងឯនេះវ៉ាឥឡូវឲ្យទៅធ្វើការជាមួយណាតែកូនចៅឲ្យទៅជួយធ្វើការជាមួយណាអានឹងនិយាយអស់នោះកូនអានេះវាជាហេតុផលចាត់ឡែងឲ្យយើងស្រឡាញ់ជាតិមាតុភូមិចង់ឲ្យជាតិរបស់យើងរស់ចង់ឲ្យពលរដ្ឋរបស់យើងរស់មិញ។ ដូច្នេះកូនណាងាកមករឿងកូនកងទ័ពប្រយ័ត្នណាកូនណាតាំងពីសុខភាពតាំងពីសុខភាព យើងអត់ដឹងទេកូនឯខ្ញុំម៉ៃខ្ញុំក្រតម្រាំតែយើងដឹងថាវិធីការពារខ្លួនរបស់យើងយើងវាហួសពេលទៅហើយខ្ញុំភ្នែកចង់ចេញឈាមមកកូន B40 មិនមែនបាញ់មកគ្រាប់ទេ50ក្នុងមួយថ្ងៃតម្រាំយកជាតិមាតុភូមិបានមកឲ្យកូនក្នុងពេលនេះនេះណាបើ M79 វិញ50 60គ្រាប់មួយថ្ងៃមួយថ្ងៃអត់តាអាការទេអាការហេតុដែលមិនសូវបាញ់ដោយសារអីមិនឃើញគឺមិនបាញ់បាញ់គ្នា3 4ម៉ោងអស់10 5 10គ្រាប់ទេបើក៏ភ្លើងផ្លោងគឺមិនចាំបាច់ឃើញក៏បាញ់បាញ់សងទៅតាមកំភ្លើងបេឬកំភ្លើងយន្តអីមកត្រូវបាញ់សងហើយអញ្ចឹងហើយបានកូនទាំងអស់គ្នាពេលបាញ់ B40 ណាភ្លើងផ្លែងស្អិតនៅយូរណាកូនណាហើយកូនកុំចេះតែលួសកុំចេះតែលួសឃើញច្បាស់ចាំបាញ់ណាកូនណាកាលណាកូនបាញ់ដោយមិនឃើញច្បាស់បច្ច័យអាក្រក់នឹងកើតមកវិញមកលើកូនត្បាល់60មីលីម៉ែត្រត្បាល់80មីលីម៉ែត្រកំភ្លើងតូចធំរបស់គឺងាកកណុងមករកកូនហើយណាកូនណាគឺងាកកណុងមកកូនហើយដូចតែស្ងាត់ស្ងាត់អត់ឃើញតែប្រកូនដាក់បឹមទៅបឹមទៅណាណាក៏លេចមករកកូនដែរលេចឃើញផ្សែងកូនហើយអូសារ៉េមកដាក់កូនណាទាំងអាទូចអាធំត្រឡប់ក្នុងសមរភូមិគឺដូចនេះឯងដូច្នេះសូមកូនកុំងាយលួសកាយឲ្យសោះពេលលួសកាយគឺដាក់យកត្រូវហើយគិចចល័តចេញព្រាមឲ្យផុតពីផ្សែងឲ្យផុតពីផ្សែងបើចង់កូនចង់ការពារលេនដ្ឋានរបស់ខ្លួនសម្រាប់ជ្រកនៅពេលក្របផ្លោងកូនកុំបាញ់ចេញពីលេនដ្ឋានរបស់ខ្លួនឯងមកយកកូនមានឬមួយសន្តានដីអីផ្សេងផ្សេងមានណាកូនណាលូនទៅបាញ់កន្លែងផ្សេងនៅពេលទៅរួយក្របបែករួយក្របផ្លោងអីមកចាំកូនចល័តចូលលេនដ្ឋានរបស់ខ្លួនដែលមានដំបូលរឹងមាំនៅសងំនឹងទៅដូចចេះវារកគោលដៅអត់ឃើញទេកូនណាអានេះនាំរួមគ្នាធ្វើបន្តិចបន្តិចចឹងទៅណាកូនណារួមគ្នាធ្វើតិចតិចចឹងដើម្បីការពារអាយុជីវិតរបស់យើងហើយកូនណាពេលប្រយុទ្ធកុំចេញចំហដាច់ខាតកុំឲ្យចេញចំហឲ្យសោះកូនប៉ះសត្រូវកូនប៉ះ sniper កូនអត់បានទេកូនអត់បានទេណាទង្គ្រាមដែលជួបជាមួយនឹងខ្លាំងខ្លាំងណាកូនណាបង្ហាញតាមេដៃក៏អត់បានផងដូច្នេះកូនណាចាប់ពីថ្ងៃនេះទៅលាក់ខ្លួនពួនអាត្មាឲ្យចិត្តមុននឹងលួសកៃដឹងថាត្រូវចាំលួសកៃទោះមកច្រើនប៉ុណ្ណាក៏ដែរកូនទោះមកច្រើនប៉ុណ្ណាកុំស្លន់ម៉ាំងថ្មោលម៉ាំងថ្មោលម៉ាំងថ្មោលតា10ទេ100ក៏រត់ដែរជឿខ្ញុំទៅហើយសត្រូវជើងខ្លាំងទៀតផងមកកូននាំនេះធ្វើចឹងណាកូនបើរឹងស្មាដីយើងឲ្យរឹងប៉ឹងហ្មងបាញ់មួយយកមួយហ្មងមិនបាច់ផុងផាំងអីទេអូនៅពេលដែលមកច្រើនពេក NCC កូនមានតើ NCC កូនមានតើដាក់ពេញដាក់ខ្លាញ់ឲ្យល្អកុំឲ្យវាដាច់សបកកទូនោះតែទុកចោលទៅពីវាកើតស្ញាបាញ់ដាច់សបកទូយ៉ាងបាត់ NCC NCC ខ្លាំងកូន500ម៉ែត្រនៅរត់ស្មើហើយទេកំភ្លើងរបស់កូនល្អណាស់ NCC នោះដាក់ទៅកូនព្រោះថាអាការ57វាស្ងួនពេក NCC កូនចល័តបានលឿនមិនបាច់ប្រើអាការ57ក៏បានដែរការ57បាញ់គ្រាប់ NCC ដូចគ្នានេះកូនឥឡូវរេបការេបអឹមវាដាច់ពូជទៅហើយមកនៅ NCC ក៏បានដែរមិនបាច់យករេបកាបងពលឺនោះបបាក់រេបអឹមបងថាសពលឺនោះបបាក់ណា NCC បាញ់ច្បាក់បរោយដូចនឹងការ57ដែរណាកូននិយាយតិចចោះណាកូនធ្វើអួយឯងចេះដឹងអីដូច្នេះសូមទោសកូនទាំងអស់គ្នានិយាយទៅណាកូនណាហើយក្បួនប្រយុទ្ធយើងមានតាកូនបើយើងនិយាយសាធារណៈបានហើយចូលទឹកដីយើងយើងប្រើអីក៏បានដែរ។ មកកូនម្លេះកូនទាំងអស់គ្នា។